Your Excellency, ladies and gentlemen, do you know that your registration fees will go towards sponsoring rural school in Cambodia? So this is such a very nice charity event. You guys can enjoy your riding, and as well as you also donate to our rural school around Cambodia. Thank you. 2អ្នករៀបចំកម្មវិធីចំនួនកីឡាករដែលចុះឈ្មោះក្នុងកម្មវិធីសប្បុរសធម៌ទាំង2ថ្ងៃនេះសរុប1600នាក់ដែលក្នុងនោះកីឡាករពាក់កណ្ដាលម៉ារ៉ាតុនចំនួន1400នាក់និងកីឡាករប្រណាំងកង់ចំនួន200នាក់ថាវិការដែលបានប្រមូលពីការចុះឈ្មោះបានប្រហែល 13,000 ដុល្លារសហរដ្ឋអាមេរិកបន្ថែមលើនេះក្រុមហ៊ុនខ្មែរ Beverage និងឧបត្ថម្ភទឹកប្រាក់បន្ថែមចំនួន 250,000 ដុល្លារក្នុងកម្មវិធីនេះដើម្បីជួយសាលាខ្វះខាតរបស់យើង